ឆាត្រសក់មួយនេះបងប្អូនសេវទុកគឺបងប្អូនឆាអត់ចង់ឲ្យចេញទឹកអៀតអៀតហើយត្រសក់វាឡើងឲ្យលួយពេកបងប្អូនសេវវីដេអូនេះទុកខ្ញុំប្រាប់ជូនចែកជូនពីវិធីដែលខ្ញុំឆាត្រសក់នេះគឺវាអត់ឡើងទឹកទេបងប្អូនមកខ្ញុំឆាឡើងគោកឥឡូវនេះចូលដល់គ្រឿងផ្សំយើង គ្រឿងផ្សំចម្បងថ្ងៃនេះមានសសក់ខ្ញុំហាន់ហើយខ្ញុំប្រឡាក់អំបិលបន្តិចបន្តិចទៅឲ្យវារៀងសពបន្តិចហើយខ្ញុំលាងទឹកចេញពីបេទឹកហើយខ្ញុំពូតទឹកវាចេញឲ្យអីឲ្យអស់ខ្លះអញ្ចឹងណាចាពូតតាមដែលយើងអាចធ្វើបានហ្នឹងទៅហើយគ្រឿងមកមានពងពីរគ្រាប់ចាហើយមានទឹកខ្ទឹមអានេះមានផ្សិតអាផ្សិតអើយសសចាហើយខ្ទឹមបារាំងខ្ទឹមឈាមមុខម្ហូបថ្ងៃនេះគឺឆាត្រសក់ ដល់វិធីចម្អិនគឺខ្ញុំដាក់ខ្ទះយើងទៅដាក់ប្រេងទៅដាក់ខ្ទឹមលីងឲ្យឈ្ងុយហើយបន្ថែមខ្ទឹមបារាំងបញ្ចូលមកឆាមួយត្រឡប់ពីរហើយដាក់ផ្សិតឆាមួយត្រឡប់ពីរដូចគ្នាដែរបន្ទាប់មកបានខ្ញុំដាក់ត្រសក់បញ្ចូលហើយខ្ញុំបន្ថែមទឹកបន្តិចដោយសារវាស្ងួតពេកណាហើយមិនសូវប្រើប្រេងច្រើនហើយគ្រឿងផ្សំមានទឹកស៊ីអ៊ីវមានទឹកត្រីមានប្រេងខ្យងចាមានស្ករមកបន្តិចទៅហើយយើងត្រឡប់ត្រឡប់អីហើយចិត្តហើយហ្នឹងមើលតែចិត្តឆ្អិនចិត្តហើយហ្នឹងយើងដាក់ម្រេចបញ្ចូលទៅតិចច្រើនតាមចូលចិត្តបន្ទាប់មកគោះពងមាន់ជាការបង្ហើយបើបងប្អូនចង់បានពងមាន់នៅរៀងគ្រាប់ដុំដុំធំធំអញ្ចឹងយើងអាចក្លុកពងមាន់ទុកម្សាហើយយើងដួសវាដាក់ចានហើយចាំយើងចាប់ឆាហើយយើងបានយកពងមាន់ក្លុកយកមកដាក់ពេលចុងក្រោយវិញអាហ្នឹងវាឃើញពងមាន់នៅគ្រាប់ធំធំណាហើយចុងក្រោយគឺរួយលឹកខ្ទឹមចឹងគឺឆានេះចំណុចវាដែលខុសគេហ្នឹងគឺវាអត់ចេញទឹកដោយសារខ្ញុំប្រឡាក់ត្រសក់មុនជាមួយនឹងអំបិលពូតទឹកចេញណាឆាបែបហ្នឹងគឺវាអត់អៀតចេញទឹកគេហើយត្រសក់យើងឆ្អិនធម្មតា។